សួស្តីបងប្អូនថ្នាក់ទី6ទាំងអស់គ្នាចាក៏ជម្រាបសួរដល់អាណាព្យាបាលទាំងអស់ផងដែរចាអញ្ចឹងថ្ងៃនេះជួបជាមួយអ្នកគ្រូទីថៃគឺមកជាសាសង្គមចាអញ្ចឹងមកជាសាសង្គមថ្ងៃនេះចាគឺយើងមកបញ្ចប់ជាមួយនឹងចាមេរៀនរបស់យើងគឺមេរៀនទី5ចាអញ្ចឹងសប្តាហ៍មុនគឺយើងបានរៀនចប់ហើយមែនអត់ចាមេរៀនយើងគឺនិយាយពីគេចាគឺនិយាយពីប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចាអញ្ចឹងតើប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងមានប៉ុន្មានប្រទេសបងប្អូនណាដឹងយើងរៀនចប់ហ្នឹងណាមានប៉ុន្មានចាល្អគឺមាន11ប្រទេសចាអញ្ចឹងយើងបានរៀនរួចហើយ11ប្រទេសហ្នឹងចានិយាយពីប្រទេសហ្នឹងមានទីក្រុងឈ្មោះអីចាទង់ជាតិមានរូបម៉េចយើងបានរៀនទាំងអស់គ្នាហើយអ្នកគ្រូបានដាក់លំហាត់ឲ្យយើងយើងបានគូបានត្រឹមត្រូវទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនចានឹងយល់ទាំងអស់គ្នាចាតោះអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងធ្វើសំណួរបញ្ចប់មេរៀនទី5របស់យើងចាអញ្ចឹងយើងទៅមើលតើអ្នកគ្រូឲ្យយើងធ្វើអីចាគឺអ្នកគ្រូឲ្យយើងគូផ្គងរូបទុំជាតិនិងទីក្រុងនៃប្រទេសនីមួយៗឲ្យបានត្រឹមត្រូវចាអញ្ចឹងនេះរូបទុំជាតិចាស្គាល់ណាចារូបទុំជាតិលើគេហ្នឹងប្រទេសអីគេបងអូនចាគឺប្រទេសកម្ពុជាចាអញ្ចឹងតើប្រទេសកម្ពុជាយើងមានរូបទីក្រុងគេថារូបអ្វីដែលតំណាងឲ្យទីក្រុងរបស់យើងហើយទីក្រុងរបស់យើងហ្នឹងឈ្មោះអីគេបងអូនចាគឺភ្នំពេញចាអញ្ចឹងយើងមើលនេះរវាងរូបតំណាងឲ្យទីក្រុងនៃប្រទេសពីរហ្នឹងតើមួយណាដែលតំណាងឲ្យចារូបទីក្រុងនៃចាភ្នំពេញរូបមួយណាដែលតំណាងឲ្យរូបទីក្រុងនៃប្រទេសអីគេទុំជាតិខាងគោមបងអូនចាគឺប្រ៊ុយណេចាអញ្ចឹងបងប្អូនដឹងហើយបងប្អូនគូផ្គងចេះណាពួកយើងថាទី6ចេះគូផ្គងណាចាគឺយើងគូផ្គងចាដោយបងអូនពេលអ្នកគូថតជាសិលឹកផ្ញើឲ្យបងអូនទៅចាបងអូនយករូបហ្នឹងមក edit ចាមក edit គូផ្គងមកណាចាមិនបាច់ចាំកត់ចាមិនបាច់ចាំសរសេររូបទង់ជាតិហ្នឹងចាឬក៏ទីក្រុងហ្នឹងទេមិនអត់សរសេរទេណាគឺគ្រាន់តែបងអូនsave យកចាយករូបដែលអ្នកគ្រូផ្ញើឲ្យចារូបហ្នឹងឲ្យបងអូន edit មកឲ្យគូផ្គងមកណាចាអរគុណច្រើនហើយអញ្ចឹងយើងមើលទៀតចានេះរូបទង់ជាតិនៃប្រទេសទាំង11ចានៃតំបន់អាស៊ីអាគ្នេយ៍របស់យើងហ្នឹងហើយនេះគឺជារូបតំណាងឲ្យទីក្រុងនៃប្រទេសនីមួយៗបងអូនគូផ្គងមកចាណាដូចគ្នាចាអូខេនេះមកដល់ slide មួយនេះគឺអ្នកគ្រូចង់ឲ្យបងអូនចារកប្រទេសនិយាយមើលប្រទេសទាំង11នៃតំបន់អាស៊ីអាគ្នេយ៍ហ្នឹងណាចាបងអូនមើលកន្លែងផែនទីមើលកន្លែងផ្ទៃដីចាមើលកន្លែងផ្ទៃដីហើយផ្ទៃដីចាផ្ទៃដីណាដែលធំជាងគេប្រទេសណាដែលមានផ្ទៃដីធំជាងគេក្នុងចំណោម11ប្រទេសហ្នឹងចាហ្នឹងគឺសំណួរទី1អញ្ចឹងបងអូនមើលចំនួនផ្ទៃដីហ្នឹងចាមើលចំនួនផ្ទៃដីហ្នឹងទាំងអស់ទៅហើយប្រៀបធៀបតើប្រទេសមួយណាដែលមានផ្ទៃដីធំជាងគេចាហ្នឹងគឺសំណួរទី1ចំណែកឯសំណួរទី2នៅក្នុង slide នេះរកប្រទេសណាដែលមានផ្ទៃដីតូចជាងគេចាអញ្ចឹងនៅក្នុង slide នេះគ្រូសុំបញ្ជាក់គឺមាន2សំណួរសំណួរទី1អ្នកគ្រូចង់ឲ្យយើងចារកផ្ទៃដីប្រទេសណាដែលធំជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងទាំង11ប្រទេសហ្នឹងទី2រកប្រទេសណាដែលមានផ្ទៃដីតូចជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងចំណោម11ប្រទេសនឹងដូចគ្នាចាគឺមានអាធំមានអាតូចអញ្ចឹងគឺមានតែ2នឹងទេណាអញ្ចឹងបងប្អូនធ្វើ
đã nâng sập thư bao giờ máu chà hãy đặt chùm lòi ở nhà cừu nhà cừu nè chà ở con trán chà chùm riêng lìa.